ដើម្បីតាមដានរាល់វីដេអូថ្មីៗរបស់ខ្ញុំសូមចុច Subscribe រួចដាក់រូបបដិងធ្វើដូចនេះរាល់វីដេអូរបស់ខ្ញុំនឹងស្ទុះចូលទៅក្នុងទូរស័ព្ទដៃរបស់បងប្អូនពួកគេសូមអរគុណសូមជម្រាបសួរចា៎អូយអាយឌីវ៉ាចិត្តចុយបាយអាមេរិកកាក់ហាបដិងរស់ស៊ីស្អីទេហាលក់ទឹកដោតផ្អែមសោះក្តីកាប់ពេជ្រភូដល់ហើយបងពីបញ្ជើអាយបញ្ជើយកលក់ទឹកដោតផ្អែមស្អីដល់លក់ទឹកដោតផ្អែមឲ្យគេផឹកសោះហ្នឹងខ្ញុំដើរមើលបញ្ជើអាយយូយូចេះតែមានអារម្មណ៍ថាអាបិះអាបិះងប់មិនឯងពូហើយចៅងប់ខ្លួនឯងសោះបងបន្ទោសថាដើរមើលអាយចេះតែមានបងអាបាកាយដែរបញ្ជើអាខ្ញុំដូចចង់បានសង្សាយ៉ាអ៊ីយ៉ារីចៅក៏កន្លែងស្គាល់ហើយវើយហើយកុំប្រាប់អញថាឲ្យបញ្ជើដើររស់សង្សាឲ្យជួយឯងហើយឃើញអាយល្អខ្លះផងបាទរីអាយដឹងហើយចៅបាហាកាលពីដើមចៅបាហានេះមានន័យថាអ្នករត់តាក់ស៊ីវ៉ែនពូបើឯងមិនដឹងទេក៏មិនយាយចៅមហានេះមានន័យថាអ្នកលេងលខោនអាតណើបសត្វតពួកអាចេះជ្រុលឡាពាក្យដូចមានន័យថាការផ្សំគប់ឲ្យកូនកំឡោះទៅកូនកំមុំបាទអ៊ីកអូហើយពូឯងវាដឹងអត់ពូថានៅក្នុងភូមិយើងនេះកូនកំមុំណាគេដែលស្អាតជាងគេបើតាមការស្រាវជ្រាវរបស់អាចអស់រយៈពេលច្រើនឆ្នាំហ៎គ្វាណាស្អាតជាងសុកវស័យទេសុកវស័យតារាចម្រៀងហ្នឹងពូហើយដឹងមកពីណាសុកវស័យអ្នកកោតត្រសោះគេមិនប្រមស្លាយទេពូបើមុខខ្ញុំស្អាតពេកញ៉ែស្រីមិនសំខាន់លើមុខដែរទេសំខាន់លើបច្ចេកទេសអនុវត្តតាម3ចំណុចដែលអាចប្រាប់ខ្ញុំពីមកពូយាយលឺមកស្ដាប់ដែរការញ៉ែស្រីមិនសំខាន់តែលើមុខទេទី1បបេបត់យើងឲ្យក្រាស់ហើយចកេះយើងឲ្យលះរីផ្លោកផ្លប់ចេះទី3ផ្លោកយើងគឺត្រូវតែហ៊ានតោះឥឡូវពួកឯងជួយយកទៅដល់រស់សង្សាមួយមើលពូអីហើយដល់រស់សង្សាមើលទៅដល់រស់ទាំងគោវិញអារីហើយហើយវាលុយអត់ហើយបើអត់លុយបិយើពូអត់លុយអត់លុតទេហើយវាអីទៀតប្រាដៃទៀតអូដល់កាលបានទៅឲ្យតែប៉ែហ្មងអាពីរនេះអីហើយហៅអារាគេអាអានឹងឃ្លើយអាឃ្លើយហ្នឹងហើយដឹងវាចាស់អត់អើចេះដល់អាកត់យ៉ាបានវាត្រឹមត្រូវអីអារីចង់មើលគេចាស់មកហើយឥឡូវបងឯងទៅអត់ពូចៅស្អាតហើយគប់បើចង់វាយក្បាលក្អែផ្លោកឯងមិនមែនស៊ីចូលលឹកក្រោយឯងជប់ហៅវាអាចឹងឲ្យដឹងគាត់នឹងចាស់ផងអាស្គួតអើអាកត់យ៉ាបានក្មេងវាដឹងខុសដឹងត្រូវបើដូចអាពេលលោឯងទេខ្ញុំហៅអាតែម្ដងសោះហ្នឹងណាអាកត់ហៅអារហូតអត់ខឹងវាតោះឥឡូវយើងទៅបងគេចឹងអាពីរនេះឯងគ្មានអាដាលើអាដាទេឆ្កែថាទាំងពីរអូពូខិតសួរអាធ្វើមេបានគេនិយាយមកយើងដឹងទេពូដាក់មកឃ្លាមពូចង់ស្ដាប់តិចមើលហើយចង់ស្ដាប់មែនទេហើយចុះវាអីសិតតែគ្នាឯងទេអាចមិនគិតលុយទេតោះដាក់មកកត់មកពូដាក់មកភ្លេចមកអេអេអញនិយាយទេហើយថ្ងៃនេះថ្ងៃជាពលាល្អភពបកបធូរនេះលោកតាម្ចាស់ស្រុករត់ទៅបុកដើមផ្លអូតាប៉ុណ្ណឹងវាខំហើយអាពេលលុយអាយចាប់ថ្ងៃនឹងទៅអាចមានលិទ្ធនឹងគេហើយវើយអឺបើអញ្ចឹងមែននោះបើអញ្ចឹងមែននោះហើយកុំតាន់ណាល្អអាចនឹងមិនទុកចិត្តបជាវទេអាគេដេញកាប់ប្រមាណដងហើយហើយចាំមើលម្ដងនឹងមើលមកដល់បើអាពីនេះហើយកុំភ័យប្រហែលអាជាវរត់សោកសៅហើយមួយបាទហើយតែជេរបាយឆ្កែនៅក្នុងភូមិខ្វក់ខ្វាក់ទៅអារាមិនខ្លាចអញអាយក្រត់ថាស្រែកវ៉ាអាយប្រាប់កបីបើវោកងាប់តិចមិនបានងាប់ចឹងពូពុលធ្នាប់ខ្ញុំស្មានតែពួកឯងស្រែកងាប់អីហើយចុះអាចនឹងស្អីអាផមស្អុយដូចតែគ្នាទេបោះដើរបោះអូខេខំថាមិនមករះមកជើងនេះហើយភ័យបោះបេះវាមិនដែរងាប់ពីរដងទេសូមរងចាំ